ក្នុងជំនួបសម្ដែងការគួរសមជាមួយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាកាលពីព្រឹកថ្ងៃអង្គារ11កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី16ខែកក្កដាឆ្នាំ2024នេះឯកឧត្តមយ៉ាម៉ាគូជីណាត់ស៊ូអូសមាជិកប្រសិទ្ធិជប៉ុននិងជាប្រធានគណៈបកកូមេតូបានជម្រាបជូនសម្ដេចតេជោថាឯកឧត្តមធ្លាប់មកបំពេញទស្សនកិច្ចនៅកម្ពុជាលើកទី1កាលពីឆ្នាំ1991ដែលពេលនោះកម្ពុជាមានក្រុមប្រដាប់អាវុធរហូតដល់4ក្រុមនិងនៅមានសង្គ្រាមដល់ហើយនៅឆ្នាំ1992ជប៉ុនបានសម្រេចចិត្តបញ្ជូនកងកម្លាំងរក្សាសន្តិភាពមកកម្ពុជាឯកឧត្តមបានមកកម្ពុជាចំនួន2ដងទៀតដែលពេលនោះឯកឧត្តមបានមើលឃើញថាកម្ពុជាកំពុងតែរងគ្រោះដោយសង្គ្រាមជាពិសេសដោយបញ្ហាគ្រាប់មីនដូច្នេះឯកឧត្តមគិតថាជប៉ុនគួរតែជួយកម្ពុជាក្នុងការដោះមីនដោយប្រើបច្ចេកវិទ្យានិងគ្រឿងចក្រជប៉ុនសម្រាប់បោសសម្អាតគ្រាប់មីនសម្រាប់ដំណើរទស្សនកិច្ចលើកនេះគឺមានរយៈពេលជាង32ឆ្នាំគិតចាប់តាំងពីពេលដែលឯកឧត្តមមកប្រទេសកម្ពុជាដំបូងឯកឧត្តមពិតជាមានអារម្មណ៍ភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឃើញកម្ពុជាមានការរីកចម្រើនជាពិសេសទីក្រុងភ្នំពេញមានការអភិវឌ្ឍលឿនរហ័សនិងមានសុខសន្តិភាពពេញលេញឯកឧត្តមបានគោរពវិន័យខ្ពស់ចំពោះភាពជាអ្នកដឹកនាំរបស់សម្ដេចតេជោក្នុងការស្វែងរកសុខសន្តិភាពកសាងនិងអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនជាបន្តបន្ទាប់ជាមួយនេះឯកឧត្តមពិតជាមានមោទនភាពដែលជប៉ុននិងកម្ពុជាបានឈានដល់ការបង្កើតទំនាក់ទំនងភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយកាលពីឆ្នាំ2023កន្លងទៅនេះទំនាក់ទំនងនេះបាននាំឲ្យកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជាជប៉ុនត្រូវបានពង្រីកទៅដល់វិស័យយោធាសន្តិសុខសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគ Digital Cyber ការប្រែប្រួលអាកាសធាតុជាដើមក្នុងជំនួបនេះដែរឯកឧត្តមយ៉ាម៉ាគូជីបានជូនសម្ដេចតេជោនៅរូបថតអនុស្សាវរីយ៍មួយសន្លឹកក្នុងឱកាសដែលឯកឧត្តមអតីតនាយករដ្ឋមន្ត្រីជប៉ុនស៊ិនសូអាបេបានរៀបចំពិធីខួបកំណើតជូនសម្ដេចនៅទីក្រុងតូក្យូប្រទេសជប៉ុនកាលពីឆ្នាំ2017កន្លងទៅជាកិច្ចឆ្លើយតបសម្ដេចតេជោប្រធានប្រសិទ្ធិបានសម្ដែងនៅសេចក្តីរីករាយនិងអរគុណចំពោះរូបថតអនុស្សាវរីយ៍ថ្ងៃខួបកំណើតរបស់សម្ដេចក្នុងឆ្នាំ2017ដែលរៀបចំដោយអតីតនាយករដ្ឋមន្ត្រីជប៉ុនស៊ិនសូអាបេជាមួយនេះសម្ដេចក៏បានថ្លែងអំណរគុណឯកឧត្តមយ៉ាម៉ាគូជីចំពោះការរំលឹកអំពីដំណើរទស្សនកិច្ចមកកម្ពុជាក្នុងអំឡុងទសវត្សរ៍ឆ្នាំ1991ដែលពីនោះប្រទេសកម្ពុជាកំពុងមានសង្គ្រាមនៅឡើយហើយសូម្បីតែក្រោយឆ្នាំ1993នៅពេលដែលអ៊ុនតាក់ចាកចេញពីកម្ពុជាទៅវិញក៏សង្គ្រាមមិនទាន់បានបញ្ចប់ទាំងស្រុងដែរសម្ដេចបានមានប្រសាសន៍បន្តថាឯកឧត្តមគឺជាសាក្សីរស់ដែលបានមើលឃើញពីការពិតនៃការអភិវឌ្ឍរបស់ប្រទេសកម្ពុជាដោយសារកត្តាសន្តិភាពដែលកម្ពុជារកបានយ៉ាងលំបាកហើយសន្តិភាពនេះកំពុងគ្រោះរំដោះពេញផ្ទៃប្រទេសកម្ពុជានាពេលបច្ចុប្បន្នសម្ដេចបានសង្កត់ធ្ងន់ថាកម្ពុជាប្រកាន់ខ្ជាប់ដោយគ្មានថ្ងៃប្រែប្រួលនៃទស្សនៈផ្ដោតតម្លៃដល់សន្តិភាពមុនអ្វីៗទាំងអស់ពីព្រោះបើគ្មានសន្តិភាពគឺគ្មានទេលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សប្រទេសជាច្រើនស្រែករកតែលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដោយមិនខ្វល់ពីកត្តាសន្តិភាពក្នុងប្រទេសដែលប្រៀបដូចជាការមើលតែមួយជ្រុងឬមើលដើមឈើតែមួយដើមមិនព្រមមើលព្រៃទាំងមូលទេសន្តិភាពពិតជាមានតម្លៃមិនអាចកាត់ថ្លៃបានពីព្រោះមានសន្តិភាពទើបយើងអាចមានអ្វីៗដូចសប្តាហ៍នេះ
សម្ដេចតេជោមានប្រសាសន៍បញ្ជាក់ត្រង់ត្រង់ថាជាក់ស្ដែងចំពោះជំនួយរបស់ជប៉ុនក្នុងការបោះសម្អាតមីនជាសក្ខីភាពស្រាប់ប្រសិនបើគ្មានសន្តិភាពទេគឺมันអាចដំណើរការបានឡើយព្រោះយើងដោះមីនបានប៉ុណ្ណាគេក៏នឹងដាក់បន្ថែមវិញប៉ុណ្ណោះដែរយ៉ាងណាមិញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក៏ត្រូវដើរទន្ទឹមនឹងនីតិរដ្ឋទើបអាចរក្សាសន្តិភាពបានដូច្នេះការរក្សាឲ្យបាននៅតុល្យភាពនៃកត្តាទាំង3នេះទើបប្រទេសមានការអភិវឌ្ឍនិងសន្តិភាពពិតប្រាកដសម្ដេចបានថ្លែងអំណរគុណរដ្ឋាភិបាលជប៉ុនដែលបានផ្ដល់ជំនួយយ៉ាងច្រើនមកកម្ពុជាស្ទើរគ្រប់វិស័យជាពិសេសក្នុងការបោះសម្អាតមីនតាមរយៈគណៈបកកូមេតូសម្ដេចសូមស្នើជប៉ុនបន្តគាំទ្រជួយកម្ពុជាសម្រេចបាននៅគោលដៅកម្ពុជាគ្មានមីន2025ក៏ដូចជាជួយដល់អ៊ុយក្រែននិងប្រទេសដទៃទៀតដែលបញ្ជូនកម្មសិក្សាមកទទួលការបណ្ដុះបណ្ដាលនៅកម្ពុជាសូមបញ្ជាក់ថាជប៉ុនបានជួយក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធទាំងផ្លូវគោកនិងផ្លូវទឹកដែលបច្ចុប្បន្នកំពុងផែស្វយ័តកម្ពុជាកំពុងឈានទៅដល់ការពង្រីកសកម្មភាពសម្រាប់ការចូលចតនាវាខ្នាតយក្សធំទោះបីជាមានការផ្ដល់ជំនួយច្រើនពិតមែនប៉ុន្តែតាមការសង្កេតឃើញថាការវិនិយោគរបស់ក្រុមហ៊ុនជប៉ុននៅកម្ពុជាគឺនៅមានកម្រិតនៅឡើយចំពោះកត្តានេះសម្ដេចសង្ឃឹមថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីកំពុងរៀបចំបរិយាកាសវិនិយោគឲ្យកាន់តែប្រសើរឡើងសម្ដេចចង់ឲ្យក្រុមហ៊ុនជប៉ុនបង្កើនការវិនិយោគបន្ថែមទៀតនៅកម្ពុជាដើម្បីជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាតែទោះជាយ៉ាងណាក្តីសម្ដេចពិតជារីករាយចំពោះការដំឡើងកម្រិតទំនាក់ទំនងទ្វេភាគីកម្ពុជាជប៉ុនទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងមានមោទនភាពដែលបានធ្វើការជាមួយជប៉ុនអស់រយៈពេល34ឆ្នាំកន្លងមកជាពិសេសក្តីមោទនភាពបំផុតដែលសម្ដេចបានបើកទ្វារឲ្យជប៉ុនបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពរបស់ខ្លួនចេញមកកម្ពុជាមុនគេឯកឧត្តមយ៉ាម៉ាគូជីបានថ្លែងអំណរគុណសម្ដេចតេជោនិងបានកត់ត្រាយ៉ាងច្បាស់លាស់ពីទស្សនៈប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអំពីគុណតម្លៃនៃសន្តិភាពដែលខាតត្រូវតែមានសន្តិភាពទើបអាចធ្វើការដោះមីនអភិវឌ្ឍប្រទេសនិងមាននីតិរដ្ឋបានដែលឡែកចំពោះការជំរុញវិនិយោគជប៉ុនមកកម្ពុជាឯកឧត្តមនឹងពំនាំខ្លឹមសារនេះទៅដល់រដ្ឋាភិបាលជប៉ុនជាពិសេសទៅរដ្ឋមន្ត្រីសាធារណការជប៉ុនដែលជាសមាជិកគណៈបកគូមីតូដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតបភ្ជាប់នៅកម្ពុជាឲ្យបានច្រើននិងសម្បូរបែបថែមទៀតដែលជាកត្តាសំខាន់សម្រាប់អ្នកវិនិយោគហើយជំរំក៏សូមគោរពជូនពរក្នុងឱកាសខួបកំណើតសម្ដេចតេជោនៅថ្ងៃទី5ខែសីហាខាងមុខនេះសូមសម្ដេចមានសុខភាពល្អរឹងមាំនិងជោគជ័យសម្រាប់ភារកិច្ចថ្មីនេះទរទេសនិកជនជាទីគោរពសម្ដេចមហារដ្ឋសភាធិការធិបតីខុនសុដារីអនុញ្ញាតឲ្យនិស្សិតជ័យលភីអាហារូបករណ៍ចូលជួបសម្ដែងគារវកិច្ចនិងទទួលអនុសាសន៍ណែនាំនៅក្នុងឱកាសទទួលជួបសំណេះសំណាលនឹងការផ្ដល់អនុសាសន៍ដល់និស្សិតជាប់អាហារូបករណ៍ទៅសិក្សានៅប្រទេសជប៉ុននិងសិង្ហបុរីសម្ដេចមហារដ្ឋសភាធិការធិបតីខួនសូដារីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានលើកឡើងថាការទទួលបានឱកាសទៅសិក្សានៅប្រទេសសិង្ហបុរីនិងជប៉ុនរបស់ជ័យលីភីទាំងអស់មិនត្រឹមជាមោទកភាពរបស់ខ្លួននិងក្រុមគ្រួសារផ្ទាល់នោះទេតែជាមោទកភាពមួយសម្រាប់ប្រទេសជាតិថែមទៀតផងសម្ដេចសង្ឃឹមយ៉ាងមុតមាំថានិស្សិតជ័យលីភីទាំងអស់នឹងក្លាយជាធនធានដ៏សំខាន់និងមានតម្លៃជាស្ពានសម្រាប់ការអភិវឌ្ឍអនាគតសង្គមជាតិនិងសម្រាប់អនាគតរបស់ក្មួយៗនិស្សិតផ្ទាល់
សម្ដេចរដ្ឋសភាធិបតីបានអនុញ្ញាតឲ្យនិស្សិតជ័យលាភីចំនួន30នាក់ដែលក្នុងនោះមានអាហារូបករណ៍ទៅសិក្សានៅប្រទេសជប៉ុនចំនួន25នាក់និងទៅសង្ហបុរីចំនួន5នាក់ចូលជួបសំណេះសំណាលនិងទទួលអនុសាសន៍នាព្រឹកថ្ងៃទី16កក្កដា2024សម្ដេចរដ្ឋសភាធិបតីបានកោតសរសើរពីការសិក្សារបស់ជ័យលាភីទាំងអស់ដែលបានខិតខំប្រឹងប្រែងរៀនសូត្ររហូតទទួលបានអាហារូបករណ៍ដែលមិនមែនជាការធម្មតានោះទេគឺត្រូវទាមទារការតស៊ូនិងព្យាយាមជាខ្លាំងនិងត្រូវឆ្លងកាត់ដំណាក់កាលប្រកួតប្រជែងវាតម្លៃយ៉ាងម៉ត់ចត់ទើបសម្រេចទទួលបានអាហារូបករណ៍នេះសម្ដេចប្រធានរដ្ឋសភាបានមានប្រសាសន៍បន្តថាការទទួលបានអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសនេះជាការប្រសើរខ្លាំងណាស់ព្រោះទាំងប្រទេសជប៉ុននិងសិង្ហបុរីជាប្រទេសដែលមានការអភិវឌ្ឍរីកចម្រើនជឿនលឿនខ្លាំងហើយគេតែងចាត់ទុកប្រទេសនេះជាប្រទេសមួយដែលមានការរីកចម្រើនជឿនលឿននៅក្នុងតំបន់និងនៅលើពិភពលោកខាងប្រព័ន្ធសិក្សាអប់រំម្យ៉ាងវិញទៀតសម្ដេចបានគូបញ្ជាក់ថាក្មួយៗនិស្សិតទាំងអស់ដែលបានកើតនិងធំធាត់នៅក្នុងសម័យសន្តិភាពនេះពិតជាមានសំណាងខ្លាំងណាស់បើប្រៀបធៀបទៅនឹងសម័យសម្ដេចនិងឋានៈដឹកនាំផ្សេងទៀតកាលនៅវ័យក្មេងកាលនៅជាយុវជនសម្ដេចបានជួបអាហារូបករណ៍កូឡំបូនៃប្រទេសអូស្ត្រាលីផងដែរប៉ុន្តែមិនបានចេញទៅសិក្សានោះទេដោយសារប្រទេសជាតិបានធ្លាក់ក្នុងភ្លើងសង្គ្រាមដែលរបបប៉ុលពតឡើងគ្រប់គ្រងប្រទេសនៅក្នុងឆ្នាំ1975ក្រោយថ្ងៃរំដោះ7មករា1979សម្ដេចនាយកហ៊ុនសែននិងឥស្សរជនជាច្រើនទៀតបានខិតខំកសាងប្រទេសអភិវឌ្ឍលះបង់គ្រប់បែបយ៉ាងដើម្បីកម្ពុជាទទួលបានសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍដូចសពថ្ងៃនេះក្នុងនាមពលរដ្ឋខ្មែរគួយនិស្សិតទាំងអស់ពិតជាមានមោទកភាពដែលបានរស់នៅក្នុងរបបសន្តិភាពដែលកម្ពុជាស្មើមុខស្មើមាត់នឹងគេនៅលើឆាកអន្តរជាតិខុសឆ្ងាយពីអតីតកាលដែលគេស្គាល់កម្ពុជាតែរបបខ្មែរសម្រាប់ខ្មែរបច្ចុប្បន្នកម្ពុជាមានសុខសន្តិភាពពេញលេញនិងកំពុងថែរក្សាសន្តិភាពនេះឲ្យបានគង់វង្សក្នុងពេលដែលប្រទេសជាច្រើនលើពិភពលោកកំពុងស្វែងរកសន្តិភាពនៅឡើយសម្ដេចរដ្ឋសភាធិបតីបានក្រើនរំលឹកថាចំណេះដឹងនិងបទពិសោធន៍ដែលគួយនឹងទទួលបានពីក្រៅប្រទេសប្រកបជាមានតម្លៃក្នុងការចូលរួមចំណែកក្នុងការអភិវឌ្ឍមាតុភូមិកម្ពុជាគួយអាចចាត់ទុកជាអ្នកដឹកនាំវ័យក្មេងដែលពោពេញទៅដោយក្តីសុបិនធម្មពលនិងការលើកទឹកចិត្តដែលនឹងរួមចំណែកនាំប្រទេសកម្ពុជាឆ្ពោះទៅរកសុខសន្តិភាពនិងការអភិវឌ្ឍសម្ដេចប្រធានរដ្ឋសភាបានមានប្រសាសន៍ផ្ដាំផ្ញើឲ្យគួយនិស្សិតថែរក្សាសុខភាពឲ្យបានល្អចេះសាមគ្គីគ្នាក្នុងអំឡុងពេលនៅឆ្ងាយពីផ្ទះពីគ្រួសារនឹងត្រូវខិតខំស្រូបយកចំណេះដឹងនិងប្រាជ្ញាជាក់ស្ដែងពីប្រទេសគេដើម្បីកសាងអនាគតដ៏ត្រចះត្រចង់សម្រាប់ខ្លួនឯងនិងគ្រួសារក៏ដូចជាសង្គមជាតិទាំងមូលជាចុងក្រោយសម្ដេចប្រធានរដ្ឋសភាបានផ្ដាំផ្ញើដល់និស្សិតទាំងអស់ត្រូវរក្សាឲ្យបានគត់មុតនៅឱកាសដ៏សំខាន់នេះក្នុងនាមជាប្រជាពលរដ្ឋខ្មែរមួយរូបប្រកបដោយបញ្ញាញាណសីលធម៌វិន័យនិងសេចក្តីថ្លៃថ្នូរជាងនេះទៅទៀតត្រូវរក្សាសុខភាពឲ្យបានល្អខិតខំសិក្សារៀនសូត្រក្រេបជញ្ជក់ចំណេះដឹងបទពិសោធន៍និងត្រូវបង្កើតមិត្តភាពល្អនិងសាមគ្គីរវាងគ្នានិងតបជាប់ទំនាក់ទំនងជាមួយប្រជាជនសិង្ហបុរីជប៉ុននិងប្រទេសផ្សេងទៀតតាមដែលអាចធ្វើទៅបានព្រោះការតបជាប់ទាំងនេះនឹងបង្កើតនូវបទពិសោធន៍ការសិក្សាផ្ទាល់ខ្លួន
និងរួមចំណែកដល់ទំនាក់ទំនងអន្តរជាតិកាន់តែរឹងមាំផងដែរសម្ដេចប្រធានរដ្ឋសភាបានលើកទឹកចិត្តថាយុវជនត្រូវធ្វើខ្លួនជាឯកអគ្គរដ្ឋទូតម្នាក់តំណាងប្រទេសជាតិនិងត្រូវស្វែងរកផលប្រយោជន៍ជូនជាតិមាតុភូមិការពារតម្លៃប្រទេសជាតិនៅគ្រប់ពេលវេលាទស្សនិកជនជាទីមេត្រីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអញ្ជើញទស្សនកិច្ចនិងសម្ពោធសមិទ្ធផលនៅអាគារអនុវត្តមុខងារសេសសល់របស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហៅកាត់ថា OVOTOK នៅព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2024សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបញ្ចុះបឋមសិលាសាងសង់បន្ទប់ពិគ្រោះយោបល់សម្រាប់ជនរងគ្រោះសាលតាំងពិព័រណ៍ដំណើរការជំនុំជម្រះក្តីនិងឧទ្យានសម្រាប់ការចងចាំរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហៅកាត់ថា OVOTOK ដែលមានទីតាំងស្ថិតនៅក្នុងបរិវេណនៃទីស្តីការគណៈរដ្ឋមន្ត្រីរាជធានីភ្នំពេញសូមបញ្ជាក់ថាក្រោយពីបានបញ្ចប់ប្រកបដោយជោគជ័យកាលពីចុងឆ្នាំ2022ពលគឺបានចំណាយអស់រយៈពេល16ឆ្នាំជាមួយនឹងការគ្រប់គ្រងនិងទទួលស្គាល់ពីសហគមន៍អន្តរជាតិដូចជា1បានសាតុលាការមានចំនួនសរុប 233,836 ឯកសារដែលស្មើនឹង 7.4 លានទំព័រជា3ភាសាខ្មែរអង់គ្លេសបារាំងពីគេដំណើរដ៏ល្អនៅក្នុងសង្គមកម្ពុជាដោយបានចូលរួមចំណែកពង្រឹងសមត្ថភាពនៃសន្តិភាពការផ្សះផ្សាជាតិការស្វែងរកការពិតការពង្រឹងនីតិរដ្ឋនិងជាពិសេសការផ្ដល់យុត្តិធម៌ជូនជនរងគ្រោះនិងបញ្ចប់នូវវប្បធម៌នីតិរដ្ឋចំពោះឧក្រិដ្ឋកម្មដ៏សាហាវយង់ក្នុងដែលបានសម្លាប់រង្គាលនៅជីវិតប្រជាជនកម្ពុជាជាង3លាននាក់ព្រមទាំងការលើកកម្ពស់ដល់ការចងចាំនិងការទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបដ៏សាហាវយង់ក្នុងនេះនិង3បានចូលរួមចំណែកដោយផ្ទាល់ដល់កំណែទម្រង់វិស័យច្បាប់និងយុតិធម៌តាមរយៈការអភិវឌ្ឍនិងធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពមន្ត្រីតុលាការនិងមន្ត្រីច្បាប់ដូចជាការផ្ទេរចំណេះដឹងចំណេះធ្វើនិងបទពិសោធន៍ជាច្រើនពី OVOTOK ទៅដល់ប្រព័ន្ធតុលាការជាតិនិងទៅដល់ស្ថាប័នពាក់ព័ន្ធផ្សេងៗទៀតជាក់ស្ដែងគម្រោងរដ្ឋបាលតុលាការរបស់ OVOTOK ត្រូវបានយកមកបង្កើតនិងបាននឹងកំពុងដាក់ឲ្យអនុវត្តនៅក្នុងប្រព័ន្ធតុលាការជាតិសប្តាហ៍ថ្ងៃសូមបញ្ជាក់ថាគម្រោងសាងសង់ចំនួន2គឺគម្រោងសាងសង់បន្ទប់ពីគ្រូយោបល់សម្រាប់ជនរងគ្រោះនៃរបបខ្មែរក្រហមនិងសាលតាំងពិព័រណ៍អចិន្ត្រៃយ៍ស្ដីពីដំណើរការជំនុំជម្រះក្តីនិងគម្រោងកសាងឧទ្យានសម្រាប់ការចងចាំដែលបញ្ចប់បឋមសិលាសាងសង់នៅពេលនេះគម្រោងនឹងបញ្ចប់ការសាងសង់នៅឆ្នាំ2024ឬឆ្នាំ2025ខាងមុខឯកឧត្តមវង្សេវិសុតអបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានក្រុមការងារទទួលបន្ទុកការអនុវត្តមុខងារសេសសល់របស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានថ្លែងថាមជ្ឈមណ្ឌលធនធានបាននឹងកំពុងដាក់ឲ្យដំណើរការសម្រាប់សាធារណជនប្រើប្រាស់ពាក់ព័ន្ធនឹងកិច្ចការច្បាប់និងកិច្ចការស្វែងយល់រោគយុតិធននានាដូចជាទី1បណ្ណាល័យនិងកន្លែងស្រាវជ្រាវទី2និហេតដ្ឋានបានសាទី3បន្ទប់ប្រើប្រាស់ពហុបំណងសម្រាប់រៀបចំសិក្ខាសាលានិងតុលាការត្រាប់និងទី4គេហទំព័រថ្មីមានលក្ខណៈអន្តរសកម្មដែលផ្ទុកព័ត៌មានស្ដីពីការស៊ើបអង្កេតនិងអង្គហេតុជំនុំជម្រះក្តីទាំងអស់បច្ចុប្បន្ននេះមជ្ឈមណ្ឌលធនធាននេះបាននឹងកំពុងបន្តអភិវឌ្ឍនិងសាងសង់1បន្ទប់ពិគ្រោះយោបល់សម្រាប់ជនរងគ្រោះនៃរបបខ្មែរក្រហមនិងសាលតាំងពិព័រណ៍អចិន្ត្រៃយ៍ស្ដីពីដំណើរការជំនុំជម្រះក្តីដែលសម្ដេចអធិបតីនាយករដ្ឋមន្ត្រីផ្ដល់កិត្តិយសដល់គង់គូបញ្ចប់បឋមសិលានាថ្ងៃនេះ
និងទី2ឧឈិនសម្រាប់ការចងចាំដែលគម្រោងនឹងបញ្ចប់ការសាងសង់នៅឆ្នាំ2025សម្រាប់ការសាងសង់គម្រោងទាំងពីរខាងលើនេះនឹងចំណាយថវិកាអស់ប្រមាណ $460,000ហើយភាគីអន្តរជាតិនៃ OVTOK នឹងទទួលរ៉ាប់រងចំណាយទាំងស្រុងលើការបំពាក់ប្រព័ន្ធបច្ចេកវិទ្យាឧបករណ៍និងសម្ភារៈទាំងអស់ដើម្បីឲ្យគម្រោងខាងលើអាចដំណើរការបានប្រកបដោយលក្ខណៈស្តង់ដារឯកឧត្តមមីហ្គែលឌីសាបាសូរ៉ាសអគ្គលេខាធិការរងទទួលបន្ទុកកិច្ចការច្បាប់និងជាទីប្រឹក្សាច្បាប់នៃអង្គការសហប្រជាជាតិបានថ្លែងកោតសរសើរកម្ពុជាថាអង្គជំនុំជម្រះវិសាមញ្ញគឺជាតុលាការគំរូដ៏ជោគជ័យតែមួយគត់ដែលមានភាពម្ចាស់ការលើគម្រោងយុត្តិធម៌អន្តរជាតិ OVTOK គឺជាតុលាការកម្ពុជាពិសេសមួយដែលទទួលបានជំនួយអន្តរជាតិតាមរយៈអង្គការសហប្រជាជាតិនិងជាស្ថាប័នមានលក្ខណៈខុសប្លែកជាច្រើនពីគេឯកឧត្តមអគ្គលេខាធិការរងទទួលបន្ទុកកិច្ចការច្បាប់និងជាទីប្រឹក្សាច្បាប់នៃអង្គការសហប្រជាជាតិបានថ្លែងបញ្ជាក់ថាគម្រោងតុលាការនេះត្រូវបានជ្រើសរើសឡើងពីព្រោះប្រជាជនកម្ពុជាចង់បាននូវយុត្តិធម៌មិនមែនអំពាវនាវឲ្យសហគមន៍អន្តរជាតិទទួលភារកិច្ចស្វែងរកយុត្តិធម៌ជំនួសខ្លួននោះទេទោះទៅវិញកម្ពុជាបានអញ្ជើញសហគមន៍អន្តរជាតិឲ្យជួយកម្ពុជាក្នុងដំណើរផ្លូវស្វែងរកយុត្តិធម៌និងការផ្សះផ្សាជាតិខណៈរក្សាបានអធិបតេយ្យភាពជាតិនិងឧត្តមភាពនៃច្បាប់ជាតិថ្លែងសន្ទរកថាគន្លឹះទៅកាន់ពិធីបញ្ចុះបឋមសិលាសាងសង់បន្ទប់ពិគ្រោះយោបល់សម្រាប់ជនរងគ្រោះសាលតាំងពិព័រណ៍ដំណើរការជំនុំជម្រះក្តីនិងឧឈានសម្រាប់ការចងចាំរបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងថាសន្តិភាពនិងសង្គ្រាមតំណាងឲ្យទស្សនៈពីរនៃរបៀបដែលយើងប្រាថ្នាចង់រស់នៅជាសង្គមមួយនិងរបៀបដែលយើងដោះស្រាយនូវភាពខុសគ្នារបស់យើងសន្តិភាពនិងសង្គ្រាមជាស្ថានភាពដ៏ស្មុគស្មាញបំផុតដែលមនុស្សគ្រប់រូបនឹងត្រូវប្រឈមមុខមិនថាជាជនរងគ្រោះនៃសង្គ្រាមឬជាអ្នកនយោបាយនោះទេគឺចង់បានការបញ្ចប់ចំនួននិងកសាងសន្តិភាពដើម្បីបញ្ចប់សង្គ្រាមនិងបង្កើតសន្តិភាពគឺតម្រូវឲ្យមានការចូលរួមពីសំណាក់អ្នកមានចំណេះដឹងខ្ពង់ខ្ពស់និងអ្នកផ្សេងជាច្រើនបន្ថែមទៀតដើម្បីរក្សាសន្តិភាពសម្ដេចធិបតីបានបន្តថាហេតុដូច្នេះហើយនយោបាយឈ្នះឈ្នះគឺជាមូលដ្ឋានគ្រឹះនៃការរក្សាសន្តិភាពយូរអង្វែងដោយហេតុថានយោបាយឈ្នះឈ្នះនេះបានលុបបំបាត់ការរើសអើងខាងជាតិសាសន៍សាសនានិងរវាងក្រុមមនុស្សព្រមទាំងបានផ្ដល់លទ្ធភាពដល់ពលរដ្ឋខ្មែរទាំងអស់រួមរស់សុខដុមរមនាក្នុងសង្គមជាមួយគ្នាថែមទៀតផងសម្ដេចធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍បន្តថាតាមរយៈនយោបាយឈ្នះឈ្នះនេះរាជរដ្ឋាភិបាលកម្ពុជាបានបង្កើត OVTOK ដែលមានកិច្ចសហការដ៏ល្អប្រសើរពីអង្គការសហប្រជាជាតិនិងបានឧបត្ថម្ភគាំទ្រជាថវិកាពីសហគមន៍អន្តរជាតិដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនៃរបបខ្មែរក្រហមការផ្សះផ្សាសង្គមដែលបែកបាក់ការលុបបំបាត់វប្បធម៌និទានភាពនិងការផ្ដល់ជាសារមួយសម្រាប់មេដឹកនាំនៃបណ្ដាប្រទេសទូទាំងពិភពលោកអំពីផលវិបាកនៃការប្រព្រឹត្តអំពើសាហាវយង់ឃ្នងប្រិយផ្សៃរបស់ពួកគេសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីមានប្រសាសន៍លើកឡើងយ៉ាងដូចនេះថាខ្ញុំសូមឆ្លៀតយកឱកាសដ៏កម្រនេះសូមថ្លែងនូវការគោរពអគុណនិងអង្គុណយ៉ាងជ្រាលជ្រៅបំផុតនិងសូមចងចាំជានិច្ចចំពោះស្នាដៃនិងគុណូបការៈដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ថ្នាក់ដឹកនាំជាពិសេសរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានរំដោះប្រទេសជាតិចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងបាននាំមកនូវសុខសន្តិភាពការបង្រួបបង្រួមជាតិការឯកភាពជាតិនិងការឯកភាពទឹកដីទាំងស្រុង ក្នុងប្រវត្តិសាស្ត្រ500ឆ្នាំរបស់ខ្លួន តាមរយៈការដាក់ចេញនូវគោលនយោបាយឆ្លាតឆ្លាតក៏ដូចជាការប្រាជ្ញាចិត្តខ្ពស់ក្នុងការឧបត្ថម្ភគ្រប់គ្រងរបស់សម្ដេចតេជោជ
ចាប់តាំងពីគណិតផ្ដួចផ្ដើមការបង្កើតតុលាការនេះរហូតបានបញ្ចប់ទាំងស្រុកដោយដំណើរការកាត់ក្តីប្រកបដោយរលូននិងមានទទួលស្គាល់ពីអន្តរជាតិជាមួយគ្នានេះផងដែរខ្ញុំក៏សូមថ្លែងអំណរគុណនិងរំលឹកផងដែរនៅស្នាដៃការលះបង់និងគេដំណើររបស់សម្ដេចបិបុលបញ្ញាសុខានដែលបានដឹកនាំក្រុមការងារចរចារាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងអង្គការសហប្រជាជាតិនៅក្នុងការបង្កើតតុលាការកូដកាត់ពួយនេះនឹងបានដំណើរការទៅដោយរលូនព្រមទាំងរក្សាបាននូវអធិបតេយ្យភាពនិងភាពម្ចាស់ការក្នុងការដឹកនាំនិងចាត់ចែងដំណើរការកាត់ក្តីសម្ដេចពិជ័យសេនាធិបាញ់សមាជិកឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រនិងលោកជំទាវតៅទឿនធិបាញ់ព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2024បានអញ្ជើញនាំយកទៀនវស្សាគ្រឿងឧបភោគបរិភោគនិងបច្ច័យមួយចំនួនប្រគេនដល់ព្រះសង្ឃគង់ចាំព្រះវស្សាចំនួន2វត្តនៅស្រុកកោះកុងថ្លែងក្រោយបញ្ចប់កិច្ចសាសនាចំនួន2វត្តខាងលើសម្ដេចពិជ័យសេនាធិបាញ់បានរំលឹកពីអតីតកាលជាច្រើនរាប់មិនអស់ដែលសម្ដេចធ្លាប់បានឆ្លងកាត់និងបង្កើតកងទ័ពវាយរំដោះប្រទេសពីភ្លើងសង្គ្រាមសម័យរបបប៉ុលពតជាមួយយុទ្ធមិត្តរបស់សម្ដេចដែលបានបូជាសាច់ស្រស់ឈាមស្រស់បុព្វហេតុជាតិមាតុភូមិសម្ដេចពិជ័យសេនាបានសង្កត់ធ្ងន់ទៀតថាជាក់ស្ដែងតំបន់ភូមិសាស្ត្រឃុំជ្រោយប្រោះស្រុកកោះកុងពិតជាធ្វើឲ្យអារម្មណ៍សម្ដេចចងចាំមិនភ្លេចនោះទេអំឡុងពេលសម្ដេចធ្លាប់លាក់ខ្លួនក្នុងព្រៃដើម្បីប្រមូលនិងពង្រឹងស្មារតីកងទ័ពប្រយុទ្ធប្រឆាំងជាមួយនឹងរបបអាវខ្មៅដ៏សែនខ្មៅងងឹតហើយតំបន់ជ្រោយប្រោះក៏ជាទីតាំងដែលសម្ដេចរស់រានមានជីវិតដល់ពេលបច្ចុប្បន្នផងដែរសម្ដេចពិជ័យសេនាបានបន្តថាសុខសន្តិភាពនិងការភិវឌ្ឍក្រោមគោលនយោបាយឈ្នះឈ្នះក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសប្តាហ៍ថ្ងៃនេះទើបធ្វើឲ្យមូលដ្ឋានក្នុងប្រទេសមានការរីកចម្រើនស្ទើរគ្រប់វិស័យទាំងអស់ដូច្នេះសម្ដេចបានជម្រាបជូនដល់ជនរួមជាតិគ្រប់គ្នាត្រូវតែបន្តការពារសុខសន្តិភាពឲ្យបានគង់វង្សពីព្រោះថាប្រទេសកម្ពុជាយើងកាលពីអតីតកាលពិតជាលំបាកខ្លាំងណាស់ហើយទម្រាំមានការអភិវឌ្ឍមកទល់សប្តាហ៍ថ្ងៃនេះទន្ទឹមនោះតំបន់ឃុំជ្រោយប្រោះនឹងមានការកសាងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីថ្មីបន្ថែមទៀតបម្រើដល់វិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរនិងសង្គមគិច្ចទៅអនាគតរីឯព័ត៌មានជាបន្តអាយុដំឈិនកេតនាដឹកនាំកិច្ចប្រជុំត្រៀមលក្ខណៈរៀបចំពិធីបើកការដ្ឋានសាងសង់ព្រះជីកហ្វូណុនដេជោនៅដើមខែសីហាខាងមុខនេះព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2024នៅសាលប្រជុំអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិមានកិច្ចប្រជុំក្រោមអធិបតីភាពឯកឧត្តមឈិនកេតនាទីប្រឹក្សារាជរដ្ឋាភិបាលអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិ
ដោយមានការអញ្ជើញចូលរួមពីឯកឧត្តមលោកជំទាវតំណាងក្រសួងរដ្ឋលេខាធិការដ្ឋានស្ថាប័នអង្គភាពរដ្ឋបាលរាជធានីភ្នំពេញនិងខេត្តកណ្ដាលដើម្បីពិភាក្សាអំពីភារកិច្ចត្រូវត្រៀមលក្ខណៈរៀបចំពិធីបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនដេជូក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតដែលនឹងប្រព្រឹត្តទៅនាពេលខាងមុខនេះឯកឧត្តមឈិនកេតនាមានប្រសាសន៍ថាកិច្ចប្រជុំនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងដើម្បីជួបពិភាក្សាបែងចែកភារកិច្ចដោយផ្ទាល់ជូនដល់សមាជិកគណៈកម្មការអន្តរក្រសួងរៀបចំពិធីបើកការដ្ឋានទាំងអស់ដើម្បីធានាដល់ប្រសិទ្ធភាពសក្តិភាពនិងសុវត្ថិភាពក្នុងកិច្ចការងាររៀបចំពិធីបើកការដ្ឋានព្រះជីកហ្វូណនដេជោនាពេលខាងមុខក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីដែលជាព្រឹត្តិការណ៍ជាតិជាប្រវត្តិសាស្ត្រប្រកបដោយមោទកភាពឯកឧត្តមមានប្រសាសន៍បន្តថាពិធីបើកការដ្ឋានសាងសង់ព្រះជីកហ្វូណនដេជោស្ថិតនៅក្នុងភូមិព្រែកតាកៅឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលនិងប្រព្រឹត្តទៅនៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះដែលជាគម្រោងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាពិធីនេះក៏នឹងមានការយាងនិងនិមន្តពីសម្ដេចព្រះសង្ឃទាំងពីរគណៈចំនួន9ព្រះអង្គដើម្បីចូលរួមស្វាធ្យាយជយន្តោក្នុងពិធីបើកការដ្ឋានស្របពេលដែលសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនឹងចុចប៊ូតុងបញ្ជាគ្រឿងចក្របើកការដ្ឋានសាងសង់ជាផ្លូវការឯកឧត្តមប្រធានអង្គប្រជុំបានផ្ដល់ឱកាសជូនសមាជិកសមាជិកាមានមតិផ្លាស់ប្ដូរយោបល់ពិភាក្សាគ្នាព្រមទាំងបានសម្រេចឯកភាពជាគោលការណ៍កំណត់បែងចែកនៅភារកិច្ចនិងតួនាទីតាមមុខជំនាញរៀងៗខ្លួនដើម្បីអនុវត្តកិច្ចការងារឲ្យទទួលបានជោគជ័យឯកឧត្តមប្រធានអង្គប្រជុំក៏បានសំណូមពរឲ្យសមាជិកសមាជិកាអង្គប្រជុំទាំងអស់ត្រឡប់ទៅអង្គភាពវិញរីកាជូនថ្នាក់ដឹកនាំឲ្យបានជ្រាបនិងទទួលអនុវត្តឲ្យសម្រេចលទ្ធផលល្អប្រសើរគូបញ្ជាក់ដែលថាគម្រោងព្រះជីកហ្វូណនដេជោគឺជាគំនិតផ្ដួចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនប្រធានព្រឹទ្ធសភានឹងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាហើយបាននឹងកំពុងអនុវត្តដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដើម្បីបន្សល់ទុកជាកេរមរតកប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយរាប់ពាន់ឆ្នាំតទៅមុខដែលសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរឯកឧត្តមប៊ិនត្រឆៃអញ្ជើញជួបសំណេះសម្ណាជាមួយនឹងថ្នាក់ដឹកនាំនិងមន្ត្រីរាជការមន្ទីរផែនការនៃខេត្តកណ្ដាលឯកឧត្តមប៊ិនត្រឆៃរដ្ឋមន្ត្រីក្រសួងផែនការនៅព្រឹកថ្ងៃទី16ខែកក្កដាឆ្នាំ2024បានអញ្ជើញជាអធិបតីភាពក្នុងពិធីសំណេះសម្ណាជាមួយមន្ត្រីរាជការនៃមន្ទីរផែនការខេត្តកណ្ដាលបន្ទាប់ពីលោកមីនឈុនប្រធានមន្ទីរផែនការខេត្តកណ្ដាលរាយការណ៍ជូនអំពីវឌ្ឍនភាពការងារនិងបញ្ហាប្រឈមនានាក្នុងការអនុវត្តការងារប្រចាំថ្ងៃរបស់មន្ទីរផែនការខេត្តកណ្ដាលរួចមកឯកឧត្តមប៊ិនត្រឆៃបានកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកប្រធានមន្ទីរព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីរាជការ
ការនៃមន្ទីរផែនការខេត្តកណ្ដាលដែលបានខិតខំប្រឹងប្រែងសហការគ្នាបានល្អក្នុងការអនុវត្តការងារនេះពេលកន្លងមកឲ្យសម្រេចទទួលបានលទ្ធផលគួរជាទីមោទនៈជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងអំពីកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងអធិភាពកលឹះនៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលមនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យាជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីបានចែករំលែកនៅបទពិសោធន៍និងវឌ្ឍនភាពការងាររបស់ក្រសួងផែនការដែលសម្រេចបាននាអំឡុងពេលជាង11ខែកន្លងមកនេះលើការងារកំណែតម្រង់និងអភិបាលកិច្ចព្រមទាំងបានផ្ដល់នូវទស្សនវិស័យនិងអនុសាសន៍តម្រង់ទិសលើកទឹកចិត្តដល់ការកសាងសមត្ថភាពមន្ត្រីជំនាញនៃមន្ទីរផែនការឯកឧត្តមសៀងប៊ុនលៀងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាទីប្រឹក្សាសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនិងលោកជំទាវអគ្គមហាឧបាសិកាពុទ្ធសាសនុបត្ថម្ភមហាសទ្ធិភិសិរិចរិយាហ៊ុនប៊ុនធឿនទីប្រឹក្សាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាទីប្រឹក្សាគណៈសង្ឃនាយកគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងកូនចៅមហាគ្រួសារត្រកូលហ៊ុនបានប្រារព្ធពិធីខួបគម្រប់11ឆ្នាំឧទ្ទិសកុសលជូនដល់ដួងវិញ្ញាណក្ខន្ធអ្នកឧកញ៉ាមហាភក្តីសពុរិស័កភគេធបតីហ៊ុននាងនៅមហាចៃដីក្នុងវត្តបារមីវង្គតបុរីស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសានសុករាជធានីភ្នំពេញដោយមានការអញ្ជើញចូលរួមពីលោកជំទាវមហាឧបាសិកាឧកញ៉ាហ៊ុនស៊ីណាតឯកឧត្តមហ៊ុនម៉ាណិតនិងលោកជំទាវឌីសុខៃទាខយុកោលោកជំទាវហ៊ុនម៉ាលីនិងឯកឧត្តមសុខពុទ្ធិវុឌ្ឍឯកឧត្តមមិហរាវុធព្រមទាំងឯកឧត្តមលោកជំទាវអ្នកឧកញ៉ាលោកស្រីជាចៅប្រុសចៅស្រីចៅប្រសាក្នុងមហាគ្រួសារត្រកូលហ៊ុនអភិបាលរងរាជធានីភ្នំពេញរដ្ឋបាលខណ្ឌសែនសុខនិងក្រុមការងារញាតិមិត្តជិតឆ្ងាយបាននាំយកទៀនព្រះវស្សាខ្នាតធំចំនួន4ដើមចង្ហាន់បិណ្ឌបាតតីវត្ថុគ្រឿងឧបភោគបរិភោគថ្នាំពេទ្យពីក្រុមហ៊ុន PPM ភួយនិងបច្ច័យកិត្តិធវិការសរុបជាង32,400,000រៀលប្រគេនព្រះសង្ឃដែលត្រៀមគង់ចាំព្រះវស្សាអស់កាលត្រីមាសនៅវត្តព្រះបារមីវង្គតបុរីផងដែរព្រះគ្រូព្រះសច្ចវង្សស៊ីមសារ៉ាន់ព្រះចៅអធិការវត្តព្រះភិក្ខុសង្ឃ7អង្គបាននិមន្តចម្រើនព្រះបរិត្តបង្សកូលក្នុងពិធីបុណ្យតក្កិណានុបទានតាមប្រពៃណីព្រះពុទ្ធសាសនាពិធីបុណ្យតក្កិណានុបទានបានឧទ្ទិសមគ្គផលកុសលបុណ្យជូនចំពោះដួងវិញ្ញាណក្ខន្ធអ្នកឧកញ៉ាមហាភក្តីសពុរិស័កភគេធបតីហ៊ុននាងដែលបានទទួលមរណភាពកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2013ក្នុងព្រះជន្ម90ឆ្នាំដោយជរាពាធនិងឧទ្ទិសកុសលជូនដួងវិញ្ញាណក្ខន្ធមហាឧបាសិកាឌីពុកដែលត្រូវជាមាតាបិតារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាការនៅមានជន្មាយុនៅឡើយអ្នកឧកញ៉ាមហាភក្តីសពុរិស័កភគេធបតីនិងមហាឧបាសិកាបានចូលរួមចំណែកអស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីស្ទើរពេញមួយជីវិតក្នុងបុព្វហេតុបម្រើប្រជាជាតិមាតុភូមិប្រជាពលរដ្ឋខ្មែរនិងជាមហាពុទ្ធសាសនុបត្ថម្ភប្រកបដោយសទ្ធាជ្រះថ្លាដ៏បរិសុទ្ធបានកសាងសមិទ្ធផលជាស្នាដៃជាច្រើនអាណេកទាំងក្នុងវិស័យពុទ្ធចក្រនិងអាណាចក្រនៅទូទាំងប្រទេសដូចជាព្រះវិហារសាលាឆាន់កុដិបណ្ណាល័យអគារពុទ្ធកសិក្សាសៀវភៅគម្ពីរព្រះត្រៃបិដកអគារសិក្សាមន្ទីរពេទ្យផ្លូវលំស្ពានអណ្ដូងទឹកជាដើមកិត្តិយសទឹកប្រាក់មានចំនួនច្រើនលានដុល្លារអាមេរិកដែលបានបន្សល់ទុកជាឧត្តមប្រយោជន៍និងមានតម្លៃឥតគណនាសម្រាប់ព្រះសង្ឃពុទ្ធបរិស័ទនិងប្រជាពលរដ្ឋទូទៅរហូតដល់សប្តាហ៍ថ្ងៃព្រមទាំងបានជួយទំនុកបម្រុងឧបត្ថម្ភដល់កុមារកំព្រាទុរគតជនក្រខ្សត់ជារឿយៗទៀតផង
លើសពីនេះអ្នកអគ្គញាមហាភក្តីសពរិស័កភូកេធបតីហ៊ុននាងបានផ្ដាល់ម៉ាស៊ីនភ្លើងធុនតូចចំនួន565គ្រឿងខោសនៈសັບចំនួន565គ្រឿងដល់ទីអារាមដែលជួបការលំបាកខ្វះខាតចំនួន565វត្តនៅរាជធានីខេត្តទីជនបទនិងទីវត្តអារាមតាមតំបន់ព្រំដែនទៀតផងកូនចៅចៅទួតសូមចងចាំជានិច្ចក្នុងក្រៅបេះដូងដោយមិនអាចបំភ្លេចនៅព្រំវិហារធរដ៏ខ្ពង់ខ្ពស់របស់អ្នកមានគុណទាំងទ្វេសម្តេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាធ្លាប់ប៉ុននីក្នុងបណ្ដាញសង្គម Facebook របស់សម្តេចថាអ្នកអគ្គញាមហាភក្តីសពរិស័កភូកេធបតីហ៊ុននាងជាមនុស្សប្រុសតែម្នាក់គត់ដែលបានផ្ដល់អាវ៉ាតដល់សម្តេចតាំងពីក្មេងខ្ចីរហូតដល់ដង្ហើមចុងក្រោយរបស់អ្នកអគ្គញាបើទោះបីជាសម្តេចមានឋានៈខ្ពង់ខ្ពស់គ្រប់គ្រងអំណាចរដ្ឋក៏នៅតែជាកូនរបស់លោកដដែលមិនអាចផ្លាស់ប្ដូរឋានៈបានឡើយសម្ដីរបស់សម្តេចតេជោបានបន្តថាសម្តេចបានធ្វើឲ្យឪពុកសម្តេចហូរទឹកភ្នែកច្រើនជាងគេគឺនៅគ្រាដែលសម្ដេចលានអ្នកមានគុណតាំងពីអាយុ13ឆ្នាំមកបន្តការសិក្សានៅរាជធានីភ្នំពេញធ្វើការធ្ងន់ធ្ងរក្នុងឋានៈជាកូនសិស្សលោកនៅវត្តនិកវ័ននិងលោកឪពុកបានយំនៅពេលសម្ដេចថ្វាយបង្គំលាដើម្បីចូលបម្រើកងទ័ពរបស់សម្ដេចអ៊ឺនៅថ្ងៃទី4ខែមេសាឆ្នាំ1970ដើម្បីតស៊ូប្រឆាំងនឹងរបបចក្រពត្តិអាមេរិកក្នុងចន្លោះឆ្នាំ1970ដល់ឆ្នាំ1975និងដឹកនាំចលនាតស៊ូបដូររំលំរបបប្រល័យពូជសាសន៍ប៉ុលពតដើម្បីរំដោះប្រជាជននិងប្រទេសជាតិនៅថ្ងៃ7មករាឆ្នាំ1979ក្នុងនាមសម្ដេចអគ្គមហាសេនាបតីតេជោនិងសម្ដេចកតិព្រឹទ្ធបណ្ឌិតឯកឧត្តមបណ្ឌិតសៀងប៊ុនលៀងនិងលោកជំទាវមហាឧបាសិកាមហាសធិភិសិរិចរិយាហ៊ុនប៊ុនធឿនព្រមទាំងកូនចៅក្រុមគ្រួសារត្រកូលហ៊ុនទាំងអស់បាននាំយកទៀនព្រះវស្សាខ្នាតធំចំនួន4ដើមនិងសម្រិតសម្រាំងនាំយកចង្ហាន់បិណ្ឌបាតនិងរដាប់រដាទេយ្យវត្ថុជាគ្រឿងឧបភោគបរិភោគរួមមានត្រៃជីវរសាដកអង្ករមីស្ករសផ្លែឈើទឹកដោះគោទឹកផ្លែឈើកំប៉ុងទឹកក្រូចទឹកបរិសុទ្ធថ្នាំពេទ្យពីក្រុមហ៊ុន PPM ភួយនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃព្រមទាំងបច្ច័យគិតជាថវិកាសរុបចំនួន32,40,000រៀលប្រគេនដល់ព្រះសង្ឃដែលត្រៀមគង់ចាំព្រះវស្សាអស់កាលត្រីមាសរយៈពេល3ខែសម្រាប់កសាងសិមតិផលផ្សេងៗនិងប្រើប្រាស់ជាចាត់តុបច្ច័យតាមតម្រូវការចាំបាច់ក្នុងវត្តព្រះបារមីវង្គតបរិយផងដែរឯកឧត្តមបណ្ឌិតសៀងប៊ុនលៀងនិងលោកជំទាវអគ្គមហាឧបាសិកាហ៊ុនប៊ុនធឿននិងក្រុមគ្រួសារសម្ដេចតេជោបាននាំយកភួយនិងថវិកាមួយចំនួនចែកជូនសិលវ័នសិលវតីកងកម្លាំងនគរបាលប្រជាការពីប្រជាពលរដ្ឋខ្សត់ខ្សោយជា100នាក់ផងដែរលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិសំខាន់សំខាន់ដែលលោកអ្នកនាងទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះកម្មវិធីជាបន្តលោកអ្នកនៅបានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះយើងខ្ញុំទាំងពីរនាក់ព្រមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា